បាទសូមក្រុមនឹងស៊ឹមស៊ូបងប្អូនបងប្អូនគ្នាបាទចូលមកកាន់ឆាណែលកាយជាប្រយោជន៍បាទថ្ងៃនេះខ្ញុំមានរូបមន្តមួយទៀតដែរបាទមកចែកជូនដល់ពុកម៉ែបងប្អូនគ្នាបាទជាពិសេសខាងពូពូបាទអ៊ំអ៊ំបងបងមងតាតាដែលគាត់មានបញ្ហារលឹងរបស់គាត់មិនទៅធំមិនទៅវិញហើយគាត់ចង់បានលឹងធំលឹងវិញកុំភ្លេចប្រើនៅរូបមន្តមួយនេះបាទពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងរូបមន្តរបស់វាគឺមានថ្នាំលុតមីនខលហ្គេតហើយកូកាកូឡាពុកម៉ែបងប្អូនបាទកូកាកូឡាបាទអញ្ចឹងមានតែពីរមុខទេបាទសម្រាប់រូបមន្តបាទលៀបធ្វើឲ្យលឹងធំនេះបាទក្នុងរយៈពេលខ្លីតែប៉ុណ្ណោះពុកម៉ែបងប្អូនទាំងគ្នាយើងនៅបាទទទួលបាននៅលឹងដ៏ធំហើយវែងរឹងមាំបាទអ្វីបានយូរបាទអញ្ចឹងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទជីតបងពុកម៉ែបងប្អូនទាំងគ្នាបាទយើងច្បាច់ឆ្នាំដូចមិញបាទដាក់ចូលទៅដាក់មកល្មមមកឆ្នាំដូចមិញបាទហើយយើងកោវាបាទកោវាបែកហ្នឹងទៅហើយកូកាកូឡាបាទបាទកូកាកូឡាយើងដាក់20ស្លាបព្រាកោវាបាទហើយយើងយកលៀបបាទលើប្រភេទយើងអញ្ចឹងទៅបាទបាទយើងលៀបអញ្ចឹងទៅហើយក្នុងមួយសប្តាហ៍បាទយើងធ្វើបាន3ទៅ4ដងបាទមានពេលវេលាគ្រប់គ្រាន់បាទយើងធ្វើលៀបជារៀងរាល់ថ្ងៃបាទនឹងលឹងរបស់យើងនឹងធំហើយវែងបាទជាក់ជាមិនខានទេអញ្ចឹងវីដេអូរបស់ខ្ញុំមិនតែប៉ុណ្ណេះទេបាទកុំភ្លេចជួយជឿនៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅបាទវីដេអូបាទថ្មីៗជាបន្តបន្ទាប់ទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា